សូមជម្រាបសួរពុកម៉ែបងប្អូនជាទីរាប់អានថ្ងៃនេះខ្ញុំយកម្ហូបឆាកំពឹសជាមួយជាមួយនៅនួងបងប្អូនបងយើងដាក់ខ្លាញ់ហើយនឹងទឹមហើយបន្ទាប់មកយើងដាក់នៃកំពឹសបងប្អូនឆានំនងជាមួយកំពឹសតោះមកយើងចាក់ទឹកថៃបន្តិចហើយយើងថែមស្ករសបន្តិចមកតោះមកយើងដាក់ប៊ីចេងបងប្អូនអមឯងដាក់អំបិលហើយយើងដាក់ម្រេចបន្តិចបងប្អូនហើយយើងដាក់ម្នងចោលបងនេះអាហ្នឹងគេហៅថាម្នងសាញThank you.
សូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានតាមដាននៅវីដេអូយើងខ្ញុំសូមជូនពរបងប្អូនជួបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ពេលវេលាសូមអរគុណនិងអរព្រគុណ។